មានមនុស្សមួយចំនួនគាត់មិនហ៊ានទិញដំណេញនៅក្នុង Alibaba ទេដោយសារពីព្រោះគាត់ឮគេនិយាយថានៅក្នុង Alibaba ហ្នឹងគឺមានជនខលខូចឬក៏ Spyder ដល់ល្អហ្នឹងមានការបោកប្រាស់ជាដើមហើយមានអ្នកខ្លះទៀតគាត់សុចិត្តចំណាយលុយរាប់ពាន់ដុល្លារដើម្បីជីជនហោះទៅប្រទេសចិនដើម្បីស្វែងរក Supplier បាទស្វែងរករោងចក្រដើម្បីផលិតដើម្បីផ្គត់ផ្គង់ដំណេញដែលគាត់ចង់ទិញនឹង បន្តទីពុតនៅក្នុង阿里ប াবা យើងមានវិធីដើម្បីយើងជ្រើសរើសកម្មអវចាញ់បោកពួកជនខលខូចឬក៏ supplier ដែលមានល្អមួយចំនួនហើយរបៀបនៃការដែលយើងជ្រើសរើសនោះគឺតាមរយៈការយល់ទៅជាសមគលណាយើងទៅជាសមគលប្រភេទមនុស្សតើតា supplier ណាជា supplier ដែលត្រឹមត្រូវ supplier ណាជា supplier ដែលលក្ខណៈជាការបោកប្រាស់ឬក៏ហៅថា scam បាទនៅក្នុង chapter ទី3គឺខ្ញុំនឹងបង្ហាញបងប្អូនអំពីប្រភេទដែលយើងអាចសមគលបានទៅលើអ្នកបោកប្រាស់មួយចំនួននៅក្នុង platform 阿里ប াবা អា scam ទី1គឺ scam ប្រភេទទី1គឺគេលក់ផលិតផល brand ក្នុងតម្លៃខោចិត្តតើយើងនឹងថាផលិតផលដែលលក្ខណៈជា brand ដូចជា iPhone ដូចជាស្បែកជើង Nike ឬក៏ Adidas ជាដើមផលិតផលទាំងនេះគឺជាផលិតផល brand ដូច្នេះយើងមិនអាចដើរកទិញផលិតផល brand ទាំងនោះក្នុងតម្លៃខោនៅក្នុងលីបបាបានទេបើយើង search នៅក្នុងលីបបាយើង search រកស្បែកជើង Nike បើសិនមកមើល search មកបើមិនធ្លាប់មានស្បែកមានស្បែកជើង as days day 1ថ្ងៃមួយយ៉ាងស្បៃជើងណៃនេះអឺគេណាតម្លៃ5ដុល្លារតម្លៃ4ដុល្លារតម្លៃ5ដុល្លារអញ្ចឹងអានេះគឺរោគចាក់ខ្លះវា claim ថាវាជាប្រភេទ OEM បាទជាប្រភេទរោគចាក់ផ្ដាល់ដែលមានសិទ្ធនៅក្នុងការផលិតស្បៃជើងណៃស៊ីននេះអញ្ចឹងណាប៉ុន្តែធិពតជឿអត់ទេគឺជាស្បៃជើងដែលហៅថា fake ហ្នឹងខ្ល្លាយតិចស្បៃជើង copy ទេមិនមែនស្បៃជើងស៊ីនទេអញ្ចឹង អមិត្តឧទាហរណ៍យេសដូចរបស់ iPhone បើជារបស់ iPhone នៅកាលឥឡូវអត់ទៅមានគឺបើយើងឃើញមកវាមានលក្ខណៈជា accessories វាមានកម្រប iPhone វាជា iPhone មានអីទៅគឺ iPhone តែមានលុយអត់មានលុយគឺជាច្រើនគឺវាមានលក្ខណៈជា accessories នេះមកកាល២ឆ្នាំ២ឆ្នាំមុនគឺមានគេលក់នៅក្នុងហាងលក់បានគឺមានលក់ iPhone មានអីទៅចុះបើយើងសិញ iPhone គឺយើងអត់មានអត់មាន iPhone លក់ទេតែអត់មាន iPhone វាមានតែលក់តែ accessories ណាអូខេ năng đồ áo នឹង uhm គឺសត <Tower> <coughs> like, uh, uh, ្វដ the the ែលជា accessory iPhone បើសិនដល់បងប្អូនចង់ធ្វើ business គឺមានតែទិញ accessory accessory នេះក្នុង platform នេះបបាគឺយើងបបាទៅទូរស័ព្ទ iPhone ហើយទោះបីជាមានក៏វាមិនអាចលក់តម្លៃថោកបានដែរពីព្រោះតម្លៃ brand iPhone គឺវានៃតែ iPhone ចឹងបើវាមិនមែនថាលក់នៅក្នុង platform នេះបបាថោកទៅលក់នៅក្រៅផ្សាយអីបើអញ្ចឹងមើលគ្រប់គ្នាទៅទិញ iPhone លក្ខណៈលីបាអញ្ចឹងគឺអត់និយាយជារួមគឺມັນអាយផលិតផលផលិតផលលក្ខណៈជា brand មួយមួយមិនពេលគេឲ្យទៅរោងចក្រណាមួយឧទាហរណ៍បាជើងណៃអញ្ចឹងមិនពេលគេឲ្យទៅរោងចក្រផលិតអញ្ចឹងគឺគេមានកងตราច្បាស់ណាស់មានន័យថារោងចក្រគឺធ្វើ D តាមគណនាតាមក្បួនរបស់អញ្ចឹងគឺគេដាក់កងตราឲ្យរោងចក្រ D ទៅរោងចក្រផលិតប៉ុន្តែរោងចក្រមិនមានសិទ្ធិលក់ទេយើងមិនមិនច្បាយច្រឡំហើយស្របទៅនឹងសុខភាពយើងខ្ញុំធ្លាប់ធ្វើការរោងចក្រគឺខ្ញុំហៅនែថាបើសិនជា buyer ហ្នឹងគឺគេ ແລະផលរបស់គេគេដាក់ brand ទៅឲ្យរោងចក្រមួយគេទេណាអញ្ចឹងរោងចក្រដឹកតែទេมันអាចយក brand ហ្នឹងมันអាចយករូបរាងហ្នឹងគុណភាពហ្នឹងទៅផលិតថែមលឿនចំនួនដែលមិនចាស់គេបានកំងឲ្យយកអាចចំនួនដែលលឿននេះយកទៅលក់នៅក្នុងទីផ្សារបានទេអាហ្នឹងគឺគឺគេមានកုန်ตราច្រើនស្លាកដល់តម្រូវមកគេសម្រាប់ចិត្តឲ្យរោងចក្រមួយផលិតអញ្ចឹងសរុបសេចក្តីមកបើស្្នាបងប្អូនចង់តែផលិតផលដែល brand គឺបងប្អូនទៅនីរការប្រងប្រយ័តខ្ពស់ក្នុងការតែញ